ស្រាប់ពេកតិចទៅយើងឈប់ចាំមើលណែអាកាឈប់យប់ទៅថ្លងណាស់ហើយបាញ់យប់យាយទេបែនគាត់តែឯងតាយើងនេះក៏គាត់ដែរតិចទៀតបានខ្លាចជាខ្មោច2នាក់ដែរតើចាំយើងខ្លាចជាខ្មោចហើយចាំតឡងអាបើទាំងអស់គ្នាអូខេអត់អូខេយើងប្រុសបានគាត់2នាក់ដែរចាំខ្លាចជាខ្មោចចាំតឡងអាបើอ
េះត្រូវតែមួយមកកាប់ហើយហើយដល់តែហើយតើនេះហើយមកទៀតអើយតាមអត់ឈប់សោះចុងយ៉ាអើយមីស៊ីលនេះមិនធម្មតាទេរកឯងទៀតហ៎តិចវាដឹងថាឯងនៅក្នុងផ្ទះនឹងគេដឹងវ៉ៃធូរទ្រូងតិចហើយបញ្ញាប់ចូលខ្លួនវិញសិនហាមីស៊ីលមិនទៅលើមេឃវិញតិចមីស៊ីលនឹងចាត់ការជាអាប់រួចហើយមើលទៅព្រមវាតមុនចុះទៅក្រោមធ្វើទេអីនៅដាច់ស្រយ៉ាលពីគេអញ្ចឹងវិញអីនេះសយចេះអបអើយរកកកែបរកកដោស៊ីមិនសូវបានហើយមានគេតាមធ្វើឃាតទៀតស្អប់ជឿគេស្អប់អាក្មេងផ្នែកលៀនក្បាលធំ2-3នាក់នឹងតាមនោះតាមពួកអាចក្រៃយោគួយបេះតកួតនេះសិនសឡាសឡុកមហូបអីស៊ីមិនកើតទេបានតែកែបនេះស៊ីឆ្កាចុះម្ចាស់ទេម្ចាស់ទេហើយនៅទេអេអាគេបាញ់យោនេះវាតាមមកដល់ផ្ទះឯងទៀតវិញតែអាចៅរោពីដាគេយាយម្ចាស់ផ្ទះនេះអើយមុខដូចស្តៀងស្តៀងស្តៀងស្អីគេអាចៅស្តៀងសក់ពីស្អីតែដូចសក់ពីស្អីស្អីសក់ពីស្អីគេឡើងក្មេងស្អាតយាយមុខដូចអាបនឹងអាចឡាប់មុខឡើងចាស់ហើយនឹងលោកយាយមានឃើញអីហោះកាត់នឹងឯងស្តៀងអាបអីយាយគួយដឹកយូរហើយដូចអត់ឃើញមានអីហោះទេណែអូនមកពូប៉ូលីសហីហីខ្ញុំមានការអីឯងមានឃើញអីហោះលើមេឃមិនទេស្តៀងអាបហីមួយទៀតដូចមានព្រំហោះដែរអត់ទេអត់មានឃើញអីហោះផងឃើញតែយន្តហោះហើយចុះលោកយាយមានឃើញអ្វីហោះលើមេឃដែរទេចាលោកសាយអើយខ្ញុំអត់ឃើញអីទេបាទអរគុណច្រើនសំទោសផងដែលរំខានចឹងខ្ញុំទៅហើយអញ្ចឹងលាលោកយាយសិនណាខ្ញុំទៅវិញហើយអើទៅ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 មុខដូចស្តៀងយាយអាបដែរកុំចេះតែចោលយាយអត់ដឹងអីទេយាយលេងតាដូចភ័យម៉ែទៅសិនហើយកុំឲ្យជួបមុខម្ដងទៀតអាច្រូចតាឃើញម្ដងទៀតដឹកស៊ីផ្លោកអាយឲ្យខ្ទេចណែយើងសាប់អង្វាឯងឆាប់ចាញ់ទៅយើងអោបលេងចប់ហើយបាយ
ែនតើបានដាក់ខារ៉ាបាជប់ខ្លួនមួយមកដាក់ខារ៉ាបាមួយសិនហីយើងហៅអីគួសមទេកំសង្ឃឹមអីនេះមកកប៉ង់ផមមិនក្រនទេតើតាមកពីងអូអូ my god ជាតិម៉ងនេះចាំលបល់យ៉ាតើណាបាត់ហើយអូចាប់បាត់ហើយអាវត្តនៅនឹងអត់ទៅអីស្អីគេទៅវៃចាំប្រដប់ចាប់តុងធំនៅវៃណែមិនមែនអន់តុងទេគឺបលួញកអឯងត្រាំមកផ្លែសិនទៅត្រាំទៅវាហើយបកកាច់យកមកស៊ីសុខអីនៅពេលនឹងអបអសាទរសថ្ថីប្រាក់លៀនដល់ថ្មីសាលារបស់ភេសជ្ជៈបើកំឡាំងខារបស់ទទួលបាននៅរង្វាន់ទឹកប្រាក់ចំនួន125លៀនคาราบาลเนี่ยต่อสู้ดอกออกจ้า